បាទជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាទីគោរពរាប់អានសម្រាប់ថ្ងៃនេះផងដែរសូមជម្រាបជូននៅចំណែកទាំងថ្លៃមួយទៀតក្រោមចំណងជើងថាមិនដែលដឹងសោះបាទត្រប់ពុជរំញងជាអសត់ធម្មជាតិព្យាបាលជំងឺបានយ៉ាងពុកកែស័ក្តិសិទ្ធបាទរុក្ខជាតិត្រប់ពុជរំញងត្រប់ពុជរំញងមិនត្រឹមតែយកមកធ្វើជាម្ហូបអាហារបាទសម្លឆាអន្លក់បាទតែប៉ុណ្ណោះទេវាក៏ជាអសត់ព្យាបាលមួយចំនួនយ៉ាងមានប្រសិទ្ធភាពខាងក្រោមយើងនឹងបង្ហាញពីការព្យាបាលនិងការប្រើប្រាស់ឲ្យបានត្រឹមត្រូវបាទផ្នែកប្រើប្រាស់ឬស្លឹកបាទផ្លែផ្កាបាទបានន័យថាទាំងអស់តែម្ដងបាទរសជាតិខាហឹលបាទធាតុមជ្ឈមមានជាតិពុលតិចកន្លែងដាំដោះដោះដោយខ្លួនឯងតាមទីវាលទំនាបឬគេដាំជាបន្លែបលក្ខណៈរុក្ខជាតិជាបាតប្រភេទរុក្ខជាតិតូចៗបាទកម្ពស់ប្រហែលជា80ទៅ250បាទសង់ទីម៉ែត្រដើមមានបន្លាស្លឹកពណ៌បៃតងចាស់មានរោមបាទទាំងសងខាងដុះឆ្លាស់តងបាទឆែកពី5ទៅ7បាទតាមទ្រនងស្លឹកខាងក្រោមមានបន្លាផ្កាបាទកញ្ចុំផ្កាចេញពីត្រគាបស្លឹកបាទនឹងចុងមែកផ្កាពណ៌សចែកជា5ផ្លែរលោងបាទមូលទុំពណ៌លឿងមានទំហំពី10ទៅ15មីលីម៉ែត្របាទមិនបាច់បង្ហាញច្រើនទេពុកម៉ែបងប្អូនបាទស្គាល់ច្បាស់មែនតើបាទហូបលក់រាល់ថ្ងៃហ្នឹងបាទយកទៅស្លការីក៏ឆ្ងាញ់ដែរបាទមកការព្យាបាលវិញជំងឺបាទឈឺចង្កេះប៉ះទង្គិចរាំងរដៅឈឺក្រពះឈឺធ្មេញក្អកកាត់ពឹសបាទកម្រិតនឹងរបៀបប្រើពី10ទៅ15ក្រាមដាំទឹកក្នុងមួយថ្ងៃបញ្ជាក់ហាមប្រើចំពោះស្ត្រីមានផ្ទៃពោះបាទអត់សូមបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនបាទចំពោះពុកម៉ែបងប្អូនដែលមានបាទផ្ទៃពោះបាទហាមប្រើនៅបាទប្រភេទរុក្ខជាតិនេះបាទវាមានផលប៉ះពាល់បាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអរគុណសម្រាប់ការចំណាយពេលលើតាមដានទស្សនាផងដែរ